សួស្តីបាទថ្ងៃនេះដែរយើងមកធ្វើការបាញ់ថ្នាំទូខោអាវបាទហើយទូខោអាវនឹងដែរគឺយើងបាញ់ថ្នាំទ្រនាប់រួចរាល់ហើយព្រោះវាឃើញពណ៌សអញ្ចឹងបាទដើម្បីកុំឲ្យខាត់ពេលយើងទៅទស្សនាទាំងអស់គ្នា